Sí. Tu ระศัพท์ Swarovski មាន RAM 3G Memory 32G ដាំត្បូងភ្លឺចាំងចាំងដូចពេជ្រ Scan ក្រចៅដៃបានលឿនបំផុតមានសុវត្ថិភាពការពារពីអ្នកលួចចូលមើលឯកសារ Sugar C7 ផលិតផលរបស់ប្រទេសបារាំង